សន្តតិមហាមាតគឺជាអាមាត្យណាធំណារបស់ព្រះបាទប្រសេនតិកោសល នៅក្នុងដែនកោសលណា ដែនកោសលៈ ដែនកោសលដែលគ្រប់គ្រងទៅដោយព្រះបាទប្រសេនតិកោសលហ្នឹងឯង។ សម័យដែលព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់គង់នៅក្នុងវត្តចេតពុនណា រឿងពគាថាធម្មបទនេះពាក់ព័ន្ធទៅក្នុងវត្តចេតពុននឹងច្រើនណាស់ គឺនៅក្នុងតនដវៈហ្នឹងណា តនដវៈហ្នឹងក៏បានសម្ដែងណា រៀបរាប់ទៅនឹងសន្តតិមហាមានណា។ សន្តតិមហាមានយើងដឹងហើយណា គឺតកតងទៅនឹងអឺសេចក្តីដែលកើតភ័យណា កើតភ័យបានរនៅព្រះសម្មាសម្ពុទ្ធណា បានរទៅនៅទីពឹង។ បើមិនចឹងទេ មិនអាចរទៅនៅទីពឹងឃើញទេណា មិនអាចរទៅនៅទីពឹងឃើញ តតែមានភ័យ ដូចធ្លាប់សម្ដែងមករឿយៗចឹងថា តតែមានសេចក្តីភ័យខ្លាច តតែឃើញទុកទោសក្នុងសង្សារវដ្តហ្នឹង ទើបស្វែងរកនៅផ្លូវដែលរុចផុតចាក់ទុកនឹងបាន។ បើអត់ភ័យទេ មិនអាចរកផ្លូវដើម្បីរុចផុតចាក់ទុកនឹងបានទេ។ រឿងសន្តតិមហាមាតហ្នឹង គឺណាសម័យដែលព្រះបាទប្រសេនតិកោសលគ្រប់គ្រងរាជសម្បត្តិនៅក្នុងដែនកោសលហ្នឹង មានទៅនៅអាមាត្យធំហ្នឹង គឺសន្តតិមហាមាតហ្នឹងឯង ដែលជាអាមាត្យដែលពូកែ ដែលធំ ដែលខ្លាំងអញ្ចឹងទៅណា។ នៅក្នុងបច្ចន្តជនបទណា បច្ចន្តជនបទហ្នឹង ដូចជាយើងហៅថាដូចជាជាយដែនអញ្ចឹងណា ជាយដែនមានការរំពើកម្រើកញាប់ញ័រដោយពួកចោរណា ពួកសត្រូវឆ្លៀនពៀនណា ដូចស្រុកព្រំដែនយើងអញ្ចឹង ឃើញមានបញ្ហាណា ឆ្លៀនពៀនអីក៏ផ្សព្វបែបយ៉ាងអញ្ចឹងណា មានវិវាទ មានអធិការកើតឡើងរំពើកណា នៅក្នុងជាយដែនហ្នឹងណា។ បច្ចន្តក្រៀមបច្ចន្តជនបទហ្នឹង ប្របាទប្រសេនតិកោសលក៏បញ្ជូនណាទៅនៅសន្តតិមហាមាតហ្នឹង ខ្លាំងមេតបណា ខ្លាំង បញ្ជូនទៅបង្ក្រាបសន្តតិមហាមាតហ្នឹង ទៅបង្ក្រាបអស់តែប្រហែលថ្ងៃបើណា បានសុខសន្តិភាព គឺបានស្ងប់ណា បានន័យថាបញ្ចប់ទៅនៅរឿងអធិការ រឿងសង្គ្រាម រឿងអីហ្នឹងព្រំដែនហ្នឹងណា ចប់សពគ្រប់ហើយហ្នឹង ក៏ឈ្នះបានជោគជ័យណា នាំជ័យជំនះហ្នឹងមកទូលណាទៅដល់ប្របាទប្រសេនតិកោសល។ ប្របាទប្រសេនតិកោសលណា មានប្រតិរីករាយក្រៃលែង បានលើកដំកើងសរសើរណា កិត្តិយសកិត្តិស័ព្ទរបស់សន្តតិមហាមាត ថាជាបុគ្គលដែលអង្គអាចក្លាហានពូកែណា លើសលប់ អាចបង្ក្រាបទៅនៅសត្រូវឆ្លៀនពៀនទាំងឡាយនឹងបានរយៈពេលតិចថ្ងៃអញ្ចឹងទៅ អស់ណាតបនឹងតិចអីចឹងទៅណា សរសើរយ៉ាងក្រៃលែងអញ្ចឹង ក៏ស្ថាបនាណា អនុញ្ញាតឲ្យសន្តតិមហាមាតនឹងគ្រងរាជណា បាន7ថ្ងៃអញ្ចឹងទៅណា។ បាន7ថ្ងៃ បានន័យថាតកតងនឹងការគ្រងរាជ គឺផ្ដល់កិច្ចការទាំងអស់ណា គឺផ្ដល់កិច្ចការទាំងអស់ហ្នឹង គឺលែងបានថាបរិជានឹងដាក់ភារៈហ្នឹង7ថ្ងៃណា លែងរវល់7ថ្ងៃ 7ថ្ងៃហ្នឹងឲ្យសន្តតិមហាមាតហ្នឹងគ្រប់គ្រងរាជសម្បត្តិ អាចវាយត្រាចេញចូលបរិលញ្ញកឲ្យប្រើប្រាស់ទ្រព្យសម្បត្តិរបស់បរិជាទាំងពួងឲ្យបានមកណា។ ប៉ុន្តែមិនបានលឺនិយាយពីអគ្គមហេសីទេ មានតែផ្ដល់ទៅនៅស្រីស្នំផ្សេងផ្សេងអញ្ចឹង ដើម្បីលក្ខណៈដូចជាបរិជាដែរណា។ ខណៈពេលដែលសបាយណាសោយរាជហ្នឹងណា បាន7ថ្ងៃ បានចាប់ដើមសោយរាជនៅក្នុងរាជវាំងបាន5ថ្ងៃ6ថ្ងៃអីចឹងទៅណា ក្នុងថ្ងៃទី7នោះណា ក្នុងថ្ងៃទី7ហ្នឹង គឺធ្វើដំណើរទៅដោយដំរីណា ព្រមដោយរាជបរិវារណា យើងហៅថារាជបរិវារដែរពេលនេះ ព្រោះស្ដេចដែរហើយណា បានសោយរាជស្ដេចដែរហើយណា ព្រមដោយរាជបរិវារហ្នឹង ធ្វើដំណើរទៅកាន់កំពង់ទឹកមួយកន្លែងណា។ ពេលដែលធ្វើដំណើរជាមួយរាជបរិវារនៅលើដំរីប្រកបដោយស្វេតឆ័ត្រហ្នឹងណា ព្រះមហាក្សត្រណា សន្តតិមហាមាត សន្តតិរាជា7ថ្ងៃដែរណា បានសន្តតិរាជា មិនមែនសន្តតិមហាមាតទេ ឈ្មោះសន្តតិរាជាហើយ ពួកបានជាស្ដេចហើយណា 7ថ្ងៃ អភិសេក7ថ្ងៃដែរ។ ដូច្នេះឯងណា បន្ទាប់ពីហ្នឹងក៏ណា យើងធ្វើដំណើរទៅដោយក្បួនណា ក្បួនស្ដេចហ្នឹង ក៏បានជួបទៅដល់ព្រះសម្មាសម្ពុទ្ធក្នុងចន្លោះផ្លូវហ្នឹងណា។ ពេលដែលជួបព្រះសម្មាសម្ពុទ្ធ គឺបានន័យថាគាត់គោរពណា គាត់គោរពព្រះពុទ្ធណា គាត់មិនមែនឈ្មោះថាមិនគោរពទេ ប៉ុន្តែពេលខ្លះមនុស្សយើងមាននេះមានទឹកថៃអីខ្លាំងដែរចឹង នៅគ្រាន់បើអត់ចុះពីលើដំរីទេប៉ុណ្ណា អត់ចុះពីលើដំរីទេ មិនបានចុះពីលើខ្នងដំរីទេ នៅតែលើខ្នងដំរីហ្នឹងឯងណា នៅតែលើខ្នងដំរីហ្នឹង។ ឃើញព្រះសម្មាសម្ពុទ្ធចឹងក៏ងក់ក្បាលណាញ៉ាំងក្បាលនឹងឲ្យអង្គើក្នុងសេចក្តីថាងក់ក្បាលណាបានថាគោរពព្រះសម្មាសម្ពុទ្ធត្រឹមតែងក់ក្បាលនៅលើអឺដំរីតែប៉ុណ្ណោះនៅលើខ្នងដំរីតែប៉ុណ្ណោះហើយក៏ធ្វើដំណើរហួសណាព្រះសម្មាសម្ពុទ្ធនឹងទៅណាចំណែកព្រះសម្មាសម្ពុទ្ធមានព្រះអនន្តជាបច្ឆាសមណៈនៅខាងក្រោយព្រះសម្មាសម្ពុទ្ធក៏ញញឹមណាទៅដោយហសិតុបាតៈណាខណៈចិត្តហ្នឹងគឺការញញឹមឲ្យប្រកបឡើងហើយដូចបានសម្ដែងអញ្ចឹងព្រះចង្កូមកែវទាំង4របស់ព្រះសម្មាសម្ពុទ្ធភ្លឺចិញ្ចែកចិញ្ចាញដូចជាផ្កាយព្រឹកអញ្ចឹងអាចរស្មីនឹងពេញព្រះភ័ក្ត្រហើយនឹងទៅដល់ព្រះកេសានឹងទៀតធ្វើឲ្យព្រះអនន្តណាព្រះអនន្តនៅខាងក្រោយហ្នឹងបានសាកសួរហេតុផលថាតើមានហេតុអ្វីបច្ច័យអ្វីទើបណាព្រះតថាគតធ្វើការញញឹមឡើងអញ្ចឹងណាបានសាកសួរទៅព្រះសម្មាសម្ពុទ្ធក៏ព្រះអង្គប្រាប់តើអ្នកបានឃើញសន្តតិមហាមាទេណាថាបានឃើញព្រះអង្គណាព្រះសម្មាសម្ពុទ្ធថាក្នុងវេលារសៀលឬក៏ថ្ងៃនេះឯងគឺសន្តតិមហាមាតនឹងមកជួបតថាគតណាហើយបានសម្រេចទៅនៅព្រះអរហន្តផលមួយលើដោយអភរណៈនៅជាប់ខ្លួនអភរណៈមិនគ្រឿងប្រដាប់បងណាគ្រឿងអលង្ការរបស់ក្សត្រហ្នឹងនៅជាប់ខ្លួនជានិច្ចហើយបានសម្រេចគុណធម៌ថ្នាក់ព្រះអរហន្តផលណាហើយព្រះសម្មាសម្ពុទ្ធក៏ព្រះអង្គយាងទៅផុតនឹងទៅបន្ទាប់ពីនឹងនិយាយដល់សន្តតិមហាមាតដែលជាបរិជារយៈពេល7ថ្ងៃនឹងវិញបងណាណានៅសបាយក្នុងកំពង់ទឹកនឹងឯងជាមួយនឹងពួកស្រីស្នំមហេសីអីជាច្រើនសបាយរីករាយក្នុងបញ្ចកម្មគុណរស់សម្លេងក្លិនរស់ផោថពៈហ្នឹងអស្ចារ្យបងណាណាសម្បត្តិបរិជាណាបរិបូរណ៍កម្មគុណហ្នឹងគឺក្រៃលែងណាក្រៃលែងគណៈពេលដែលសបាយអញ្ចឹងបងណាណាស្រីស្អាតណាដែលជាអ្នករាំរែកស្រីដែលតែងតាំងណាជាស្រីស្នំរបស់សន្តតិមហាមាតស្ដេចថ្មីហ្នឹងបងណាណាគឺខណៈពេលដែលរាំរែកនឹងចុះកំពង់ទឹកនឹងមិនស្រួលបួលឡើងមកវិញហ្នឹងត្រូវខ្យល់ហ្នឹងអាខ្យល់វាទម្លាយទៅដល់កាពះណាទៅដល់សាច់បេះដូងអញ្ចឹងទៅកើតខ្យល់កើតហ្នឹងស្លាប់ណាស្លាប់មួយរំពេចភ្នែកហ្នឹងសថ្លែអញ្ចឹងមាត់ហាចង្ក្រុងអញ្ចឹងទៅណាជួយមិននឹងតាន់ហ្នឹងកងងាប់បាត់ទៅបាទណាដួលភីងបាទណាលោកបញ្យល់ថាគឺបានថាក្នុងរយៈពេល7ថ្ងៃហ្នឹងគឺអត់សូវបរិភោគអាហារទេអាហ្នឹងចង់បញ្ជាក់ញាតិញោមថារឿងពេលខ្លះណាអ្នកដែលខ្លាចធាត់ណាខ្លាចធាត់ហ្នឹងអត់ហ៊ានបរិភោគអាហារទេអញ្ចឹងគេបរិភោគបន្តិចបន្តិចដូចឆ្មាអញ្ចឹងណាហើយដល់ពេលមានកម្លាំងអីវាខ្សោយបាទណាមនុស្សត្រូវការអាហារកបលឹងការអាហារគ្រប់គ្រាន់ត្រូវការវីតាមីនចិញ្ចឹមសារពាង្គកាយនឹងគ្រប់គ្រាន់ហើយដល់ពេលអត់បានចិញ្ចឹមគ្រប់គ្រាន់អញ្ចឹងមានអីវាកាត់ខ្យល់ណារយៈពេល7ថ្ងៃមានសូវបរិភោគឥឡូវខ្លាចថិតផងចង់ស្អាតផងដើម្បីអួតព្រះជាអីផងអញ្ចឹងណាណាដើម្បីឲ្យបានរាង slim ណារាងស្វែលអីចឹងទៅណាដើម្បីឲ្យពេញប្រតិនៅព្រះមហាក្សត្រដែលជាសន្តតិរាជានេះណានៅពេលដែលសបាយអញ្ចឹងក៏ដួលភីងស្លាប់នៅមាត់កំពង់ទឹកហ្នឹងទៅណាសន្តតិមហាមាតហ្នឹងក៏ឲ្យបរិវារហ្នឹងទៅពិនិត្យមើលមើលណាឲ្យទៅពិនិត្យមើលទៅណានៅពេលដែលពិនិត្យមើលហ្នឹងណាគាត់ដឹងថានាងស្លាប់បាត់ទៅហើយហើយសន្តតិមហាមាតគឺស្រឡាញ់នាងនឹងខ្លាំងណានៅពេលដែលព្រះរាជាអភិសេកជាព្រះរាជា7ថ្ងៃហើយផ្ដល់ទៅនៅស្រីស្នំជាច្រើនហើយនាងម្នាក់ដែលពេញចិត្តហ្នឹងក្នុងចំណោមហ្នឹងគឺនាងនឹងបានស្លាប់ណាមួយអំពេញនៃការបានស្លាប់ហ្នឹងភាពសបាយផឹកស្រាមកអស់រយៈពេលណា6ថ្ងៃហើយថ្ងៃ7ថ្ងៃថ្ងៃចុងក្រោយហ្នឹងការផឹកស្រាសវឹងសបាយណាជាមួយនឹងកាមគុណហ្នឹងវាខ្លាំងអញ្ចឹងទៅស្រាហ្នឹងវាអស់ជាតិវាណាអស់ជាតិស្រាសវឹងហាក់បីដូចជាណាទឹកនៅលើខ្ទះដែលក្តៅអញ្ចឹងណាវាស្ងួតហួតហែងវាលែងស្វឹងនិយាយចំទៅស្វាងហើយមិនមែនស្វាងធម្មតាគឺស្វាងចែសមកណាភាសាខ្មែរស្វាងចែសណាអស់ស្រាអស់ជាតិស្រាហើយហ្នឹងស្វឹងវារន្ធត់ទៅនៅសេចក្តីស្លាប់ហើយម្យ៉ាងទៀតពិបាកកើតទុកកើតសោកជាមួយនឹងនាងស្រីដែលស្រឡាញ់ស្មើនឹងជីវិតហើយងាប់បាត់អត់ឃើញទេដោយសេចក្តីហ្នឹងបើថាអញ្ចឹងមនុស្សយើងពេលដែលមានទុកគឺបែបហ្នឹងណាមានទុកហើយស្វែងរកនៅវិធីដើម្បីរំលត់ទុកណាដូច្នេះឯងណាក៏នឹកដល់ព្រះសម្មាសម្ពុទ្ធភ្លាមណាពីព្រោះឃើញតាំងពីព្រឹកមិញមកហ្នឹងគឺគ្មាននរណាក្រៅពីព្រះសម្មាសម្ពុទ្ធទេ។ ដែលអាចបន្ទោបងទៅនៅសេចក្តីទុក្ខសោករបស់យើងបានអញ្ចឹងបងណាណាឃើញទេអញ្ចឹងដោយសេចក្តីហ្នឹងក៏នឹកដល់ព្រះសម្មាសម្ពុទ្ធភ្លាមណាពេលដែលនឹកដល់ព្រះសម្មាសម្ពុទ្ធហ្នឹងឯងណាក៏បានធ្វើដំណើរទៅរកព្រះសម្មាសម្ពុទ្ធណាចាក់ចោលលះពួកគណៈបងណាណាលះពួកគណៈណាលះពួកគណៈនឹងដើម្បីទៅរកព្រះសម្មាសម្ពុទ្ធណាលះពួកគណៈដើម្បីទៅរកព្រះសម្មាសម្ពុទ្ធនឹងឲ្យណាទឹកភ្នែកនឹងជោគថ្ពាល់ណាទឹកភ្នែកជោគថ្ពាល់ណាដោយសេចក្តីយំយែកទុកសោកណាយំយែកទុកសោកនឹងខ្លាំងយំយែកទុកសោកនឹងខ្លាំងហើយហ្នឹងគឺណាបានជួបព្រះសម្មាសម្ពុទ្ធហើយព្រះអង្គសម្ដែងថាអ្នកមកទីនេះត្រូវហើយណាអ្នកមករកតថាគតត្រូវហើយមានតែតថាគតប៉ុណ្ណោះអាចជួយអ្នកឲ្យផុតពីសេចក្តីទុក្ខសោកនឹងបានអ្នកនឹងក៏ធ្លាប់យំណាធ្លាប់ទុក្ខសោកជាមួយស្ត្រីនឹងមិនមែនត្រឹមតែជាតិនេះទេអស់កាលជាយូរហើយនៅក្នុងសង្សារវដ្តនេះហ៎ណាដូច្នេះហើយមកជួបព្រះសម្មាសម្ពុទ្ធនៅព្រះអង្គសម្ដែងធម៌ប្រោសដោយអនេកបរិយាយណាព្រះអង្គក៏សម្ដែងជាបគាថាឡើងបងណាគេថាហ្នឹងគឺពីរោះណាយ៉ាងពុពេតាំងវិសោសេហិបច្ឆាតេមាហុកិញ្ចនំមច្ឆេចេណោកហេសសិឧបសន្តោចរិសសិណាដោយសេចក្តីថាយ៉ាងពុពេតាំងវិសោសេហិអ្នកចូលញ៉ាំងកិលេសគ្រឿងសៅមងទាំងឡាយនៅក្នុងខណ្ឌដែលជាអតីតណាយ៉ាងពុពេតាំងវិសោសេហិឲ្យស្ងួតទៅណាគ្រឿងកង្វល់ដែលជាកិលេសរាគៈទោសៈមោហៈនៅក្នុងអតីតខណ្ឌណាក្នុងអតីតកាលខណ្ឌដែលជាអតីតហ្នឹងឲ្យវារលត់បាត់បង់ទៅឲ្យវាសាបសូន្យទៅឲ្យវាស្ងួតទៅណាកិលេសដែលនៅក្នុងអតីតកាលដែលកើតឡើងឲ្យពីមុនមកហ្នឹងបងណាយ៉ាងពុពេតាំងវិសោសេហិបច្ឆាតេមីហុកិញ្ចនំណាចូលគុំស្ដាយក្រោយណានៅខណ្ឌនៅធាតអាយតនៈអីទាំងពួងដែលមិនទាន់កើតឡើងណាបច្ឆាតេមីហុកិញ្ចនំគ្រឿងកង្វល់បងណាណាចូលកុំមានគ្រឿងកង្វល់ណាបច្ឆាតេមីហុកិញ្ចនំកុំមានគ្រឿងកង្វល់ជាខាងក្រោយឡើយជាខាងក្រោយបានថាគ្រឿងកង្វល់គឺកិលេសដែលនៅកើតខាងក្រោយខាងមុខទៀតហ្នឹងបច្ឆាតេមីហុកិញ្ចនំមច្ឆេចេណោកហេសសិណាប្រសិនបើអ្នកមិនប្រកាន់មមទៅក្នុងខណ្ឌធាតុអាយតនៈក្នុងបច្ចុប្បន្ននេះមច្ឆេចេណោកហេសសិណាមិនប្រកាន់មមនៅខណ្ឌធាតុអាយតនៈដែលជាបច្ចុប្បន្នដែលកំពុងតែខណៈពេលបច្ចុប្បន្នដែលកំពុងប្រទះទៅដោយបញ្ចវិញ្ញាណទាំង5មានវិញ្ញារូបសម្លេងក្លិនរសផោតពៈណាដែលប៉ះខ្ទប់ទៅជាមួយនឹងវិញ្ញាណទាំង5នេះបញ្ចវិញ្ញាណនេះយកទ្វិបញ្ចវិញ្ញាណនេះណាវិញ្ញាណទាំង5វិញ្ញាណទាំង10នេះអញ្ចឹងខណៈពេលដែលខណ្ឌធាតុអាយតនៈរូបសម្លេងក្លិនរសផោតពៈបើអ្នកមិនប្រកាន់មមនៅក្នុងខណ្ឌធាតុអាយតនៈពេលបច្ចុប្បន្ននឹងហើយឧបសន្តោចរិសសិអ្នកប្រកបជាបានទៅនៅសេចក្តីស្ងប់ហើយនឹងប្រព្រឹត្តទៅយ៉ាងដូច្នោះឯងសូមអនុមោទនាណាបន្ទាប់ពីស្ដាប់ទៅនៅពគាថានឹងចប់សន្តតិមហាមាត្រក៏បានសម្រេចជាព្រះអរហត្តផលណាទឹកភ្នែកដែលយំជោគថ្ពាល់នឹងលែងមានសម្រាប់សន្តតិមហាមាត្រទៀតហើយហើយមកនឹងមកទាំងគ្រឿងប្រដាប់អភរណៈគ្រប់គ្រាន់ណាតោះណាមកទាំងគ្រឿងអភរណៈគ្រឿងប្រដាប់គ្រប់គ្រាន់របស់ខ្សាត់ណាបងណាតម្រងខ្សាត់ណាដូច្នេះហើយពិចារណាដល់អាយុសង្ខាររបស់ខ្លួនទៅថាខ្លួនមិនអាចតាំងនៅមាំបានទេហើយក៏មិនអាចមានឧបនិស្ស័យបួសជាភិក្ខុអីបានដែរណាដូច្នេះហើយក៏ពិចារណានៅសង្ខារខ្លួនឯងថាខ្លួនឯងត្រូវតែបរិនិព្វានក្នុងថ្ងៃនេះហ្មងបានសម្រេចគុណធម៌ភ្លាមអត់ទេពិចារណាសង្ខារថាមិនអាចតាំងនៅបានទេនឹងបរិនិព្វានក្នុងថ្ងៃនេះទើបក្រាបបង្គំព្រះសម្មាសម្ពុទ្ធទូលសុំដើម្បីអត់ទេអនុញ្ញាតឲ្យបរិនិព្វាន។